មន្ត្រីមន្ទីរការងារពិនិត្យទិដ្ឋភាពច្បាប់ឲ្យក្រុមហ៊ុនកាស៊ីណូ អ្នកជំនាញសុខភាពរិគុណក្រសួងសុខាភិបាលឲ្យឈប់ធ្វើតេស្តរហ័សតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចារួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពឹកស្ដាចាលោកនាងជាទីមេត្រីសច្ញាតសពអ្នកជំងឺកូវីដ-19ជាបុគ្គលិកបម្រើការងារនៅកាស៊ីណូអនឡាញខេត្តប្រសេនុនិងមន្ត្រីមន្ទីរការងារខេត្តក្រុងជួបចរចាគ្នាឲ្យក្រុមហ៊ុនទូទាត់ប្រាក់អត្ថប្រយោជន៍តាមច្បាប់ស
ban live video phsai ptoan na leu Facebook robas puok ke tha thokai mon yok chat tuk dak pdal ka phchea ban neak chmngu dal chlong chieng 400 neak nuam oy bokkolak mneak slap hai luong lom oy puok ke banto tveu ka teang chheu pel mien chmngu covid 19 Montrai Munti Kangia cat per se no aang ta. Munti Kangia, Nung rock chirot cha cha mui picky crum hun casino, Dambay rock prayout chun dal cruza sop, be pro, carnate booklet slap dao chum nuko with upper moon, copy carnate slap dao crut knack non kangia. Pretin Munti Kangia no madam dal vichichi vet cat per se no, look yo camera, proper shoe as easy ray. កាលពីថ្ងៃទី2ខែតុលាថាករណីស្លាប់ដោយជំងឺកូវីដ-19នេះពុំត្រូវបានរ៉ាប់រងដោយបេឡាជាតិរបបសន្តិសុខសង្គមនោះទេប៉ុន្តែអាចមានជាជំនួយសង្គមខ្លះតាមរយៈការចរចាជាមួយភាគីក្រុមហ៊ុននិងសមគោលការណ៍ពីស្ថាប័នពាក់ព័ន្ធពីរដ្ឋាភិបាលដូចជាក្រសួងសុខាភិបាលនិងក្រសួងសេដ្ឋកិច្ចលោកថាភិបាលដែរករណីនេះពីព្រោះទាំងអ្នកគ្រប់គ្រងក្រុមហ៊ុនកំពុងឆ្លងជំងឺកូវីដ-19 ទាំងអស់គ្នាខ្ញុំមិនបរិជ្ជីសួរគំតកថាខ្ញុំអត់បានតបអនឆ្លៃទេខ្ញុំថាខ្ញុំកំពុងសិក្សាពីបទពិសោធន៍ច្បាប់ថាតើក្រុមហ៊ុនរ៉ាប់រងអីខ្លះខ្ញុំតែជាអ្វីជាមិត្តរបស់ខ្ញុំខ្ញុំចង់ណែបួចដើមឲ្យក្រុមហ៊ុននឹងរ៉ាប់រងការដែរអញ្ចឹងណាអានេះជាដំណោះស្រាយក្រៅប្រព័ន្ធក្រៅលក្ខខណ្ឌនេះច្បាស់ទេ តាក់ទងទៅនឹងរឿងនេះក្មួយប្រុសរបស់សពកញ្ញាហ៊ានស្រីនិចបុគ្គលិកកាស៊ីណូអនឡាញ The Century លោករស់លែងនៅតែទទូចថាគ្រួសារសពពុំបានទទួលការលើកទឹកចិត្តសួរសុខទុក្ខនិងជូនដំណឹងជាផ្លូវការពីថៅកែឬអ្នកគ្រប់គ្រងក្រុមហ៊ុននេះបន្ទាប់ពីសាច់ញាតិរបស់គាត់ស្លាប់នៅក្នុងទីតាំងស្នាក់នៅនិងកន្លែងធ្វើការរបស់ក្រុមហ៊ុននេះទេលោកសង្ឃឹមថាមន្ត្រីការងារនិងវិភាគត្រឹមត្រូវលើទិដ្ឋភាពច្បាប់ដើម្បីផ្ដល់
ម្ភារៈដែលនៅក្នុងកាស៊ីណូហ្នឹងដល់ពេលក៏លុយជ័យម្ដាយរបស់ក្រុមហ្នឹងបើសិនជាអញ្ចឹងដូចតែខាងមន្ត្រីការងារគាត់ឲ្យយោបល់ហ្នឹងគឺល្អនឹងចង់បានទៅប៉ុណ្ណឹងទេដែរខ្ញុំឲ្យគាត់មានទំនួលខុសត្រូវលើបុគ្គលិកផងព្រោះពេលខ្លះគាត់ធ្វើមកដូចថ្ងៃដែលមានបញ្ហាគាត់ធ្វើមកគឺអត់មានទំនួលខុសត្រូវសោះតែមិត្តគាត់ឆាតមកទូរស័ព្ទរបស់ចែកនិចទូរស័ព្ទរបស់សពហ្នឹងគាត់ឆាតមកប្រាប់ថាថ្ងៃដែលអត់គាត់4ថ្ងៃក៏ប៉ុន្តែគាត់ធ្វើការថ្ងៃដែលអត់ទាំង4ថ្ងៃយីទៅគាត់ធ្វើការរហូតមកពតជាអស៊ីសេរីមិនអាចតាក់ទងអ្នកគ្រប់គ្រងធនធានមនុស្សនៅកាស៊ីណូ The Century លោកសំណាងដើម្បីឆ្លើយតបនឹងសំណើរបស់គ្រួសារសពបាននៅឡើយទេនៅថ្ងៃទី2ខែតុលាដោយទូរស័ព្ទហៅចូលតែគ្មានអ្នកទទួលកញ្ញាហ៊ានស្រីនិចអាយុ28ឆ្នាំគឺជាបុគ្គលិកបម្រើការងារជិត2ឆ្នាំផ្នែកចែកបៀអនឡាញនៅកាស៊ីណូអនឡាញចិន The Century ខេត្តប្រសេនុបានរកឃើញមានជំងឺ COVID-19 កាលពីថ្ងៃទី25ខែកញ្ញានាងបានស្លាប់កាលពីថ្ងៃទី30ខែកញ្ញាអញ្ញាធរបញ្ជាក់ថានាងបានស្លាប់ដោយសារពុលចំណីក្អួតចង្អោខ្វះជាតិទឹកនិងមានជំងឺ COVID-19តាក់ទងទៅនឹងស្ថានភាពជំងឺរបស់បុគ្គលិកកំពុងព្យាបាលជំងឺ COVID-19 នៅក្នុងកាស៊ីណូអនឡាញ The Century នេះបុគ្គលិកមួយចំនួនអះអាងថាពួកគេមិនទាន់បានទទួលការព្យាបាលជំងឺឲ្យបានត្រឹមត្រូវនៅឡើយទេនិងស្នើឲ្យអាជ្ញាធរចុះពិនិត្យឬសាកសួរកម្មករបុគ្គលិកដោយផ្ទាល់ទើបទទួលបានព័ត៌មានពិតបុគ្គលិកបម្រើការងារនៅកាស៊ីណូ The Century សូមមិនបញ្ចេញឈ្មោះឲ្យដឹងថាអាជ្ញាធរបានដាក់គ្រូពេទ្យ2នាក់ឲ្យប្រចាំការក្នុងកាស៊ីណូបាន2ថ្ងៃហើយតែបានប្រចាំការតែនៅពេលថ្ងៃចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង5ល្ងាចខណៈអ្នកជំងឺមានជាង400នាក់កំពុងសម្រាកព្យាបាលក្នុងកាស៊ីណូឯនៅពេលយប់បុគ្គលិកអាចប្រើប្រាស់បណ្ដាញសង្គម Telegram តាក់ទងទៅគ្រូពេទ្យនៅពេលមានបញ្ហា
ពួកគេថាអាញាធរបានប្រាប់អ្នកជំងឺឲ្យទៅព្យាបាលនៅក្នុងសាលារៀនឬនៅតាមមណ្ឌលចតាឡេសាដែរតែបុគ្គលិកជាច្រើនមិនទៅនិងសំណូមពរឲ្យមានគ្រូពេទ្យមកប្រចាំការដើម្បីព្យាបាលក្នុងកាស៊ីណូវិញប្រតិកម្មនេះបន្ទាប់ពីការបកស្រាយរបស់អភិបាលខេត្តព្រះសីហនុលោកគួចចម្រើនតាម Facebook ថាអ្នកជំងឺក្នុងកាស៊ីណូទាំងអស់ជាប្រភេទអ្នកជំងឺស្រាលដូច្នេះត្រូវថែទាំតាមរូបមន្តព្យាបាលតាមផ្ទះគឺគ្រូពេទ្យចុះផ្ដល់ថ្នាំក្នុងមួយថ្ងៃពីរដងដែលមិនអាចឲ្យគ្រូពេទ្យទៅប្រចាំការនៅក្នុងកាស៊ីណូនោះជាមួយអ្នកជំងឺ COVID-19 បានទេហើយបើអ្នកណាចង់ទៅកន្លែងព្យាបាលធ្ងន់គាត់ជូនទៅកន្លែងធ្ងន់ដើម្បីព្យាបាលជុំវិញបញ្ហានេះមានបុគ្គលិកជាច្រើនបានចូលទៅបញ្ចេញមតិយោបល់នៅក្នុង Facebook របស់សាលាខេត្តព្រះសីហនុថាពួកគេទទួលស្គាល់ថាមានការផ្តល់អាហារ4ពេលក្នុងមួយថ្ងៃប៉ុន្តែមានអ្នកខ្លះបានទទួលបាយខ្លះទៀតបានត្រឹមមីឆុងជាដើមពួកគេខ្លះថាក្រែរបស់អ្នកជំងឺក្នុងកាស៊ីណូនេះក៏មិនទាន់មានការរៀបចំបានត្រឹមត្រូវដោយអ្នកជំងឺខ្លះសម្រាប់រួមគ្នាពី5ទៅ8អ្នកក្នុងមួយបន្ទប់និងខ្លះទៀតតម្រៀបក្រែដេកក្បែរគ្នានៅកន្លែងតុលបែងក្នុងកាស៊ីណូមន្ត្រីសិទ្ធិការងារបារម្ភថាអាញាធរខេត្តទទួលបានរបាយការណ៍ភូតកុហកឬភ័ន្តច្រឡំចំពោះស្ថានភាពជាក់ស្ដែងនិងជំរុញឲ្យចុះពិនិត្យមើលស្ថានភាពនិងសាកសួរទៅបុគ្គលិកក្នុងកាស៊ីណូផ្ទាល់ដោយមិនត្រូវមានការគំរាមកំហែងដល់ពួកគេឡើយដើម្បីបានដំណោះស្រាយល្អចូលរនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីតកតងទៅនឹងការរីករាលដាលនៃជំងឺ COVID-19 ដែរអ្នកស្លាប់ដោយជំងឺ COVID-19 បានកើនឡើងដល់ជិត 2,400 អ្នកហើយបន្ទាប់ពីអ្នកជំងឺចំនួន24អ្នកទៀតបានស្លាប់ចំណែកករណីឆ្លងថ្មីវិញតួលេខបានបន្តថយចុះមួយកម្រិតទៀតគឺមកនៅត្រឹមជិត200អ្នកនៅថ្ងៃទី2ខែតុលាតួលេខឆ្លងថ្មីចាប់ផ្ដើមថយចុះរយៈពេល2ថ្ងៃមកនេះគឺដោយសារតែក្រសួងសុខាភិបាលរាប់ផលិតផលដែលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PRC ដោយមិនពិនិត្យតាមឧបករណ៍តេស្តរហ័ស Rapid Test នោះទេរាល់ដងអ្នកឆ្លងជំងឺ COVID-19 មានប្រមាណជិត 1,000 នាក់ក្នុងមួយថ្ងៃការមិនពិនិត្យតាមឧបករណ៍តេស្តរហ័សជាការអនុវត្តតាមការណែនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលចង់ឲ្យពលរដ្ឋអាចរស់នៅបានជាមួយជំងឺ COVID-19ទោះជាយ៉ាងណាពលរដ្ឋជាច្រើននៅតែបន្តចូលទៅបញ្ចេញយោបល់នៅក្នុងទំព័រ Facebook របស់ក្រសួងសុខាភិបាលតាក់ទងទៅនឹងករណីនេះពួកគាត់មួយចំនួនបានលើកឡើងថាទោះជាឃើញតួលេខថយចុះក៏ដោយក៏ពលរដ្ឋមិនអាចធ្វើប្រហែសបានដែរពីព្រោះនេះជាតួលេខដែលមិនមានការធ្វើតេស្តរហ័សនោះឡើយមានន័យថាអ្នកឆ្លងហើយមិនចេញរោគសញ្ញាមិនត្រូវបានរាប់បញ្ចូលក្នុងតួលេខនេះទេគិតត្រឹមព្រឹកថ្ងៃទី2ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 110,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានប្រមាណ 100,000 នាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី1ខែតុលារដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋគ្រប់អាយុបានជិត10លាននាក់ហើយចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ឆ្នាំទៅដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជិត3,500,000នាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លាននាក់ចូលរនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាតតងទៅនឹងការរីករាលដាលនៃជំងឺ COVID-19 ដែរអ្នកជំនាញផ្នែកសុខាភិបាលរិះគន់ក្រសួងសុខាភិបាលដែលឈប់ធ្វើតេស្តរហ័ស Rapid Test តាមសំណើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកជំនាញបញ្យល់ថាការបញ្ឈប់ដំណើរការធ្វើតេស្តរហ័សឬ Rapid Test រកជំងឺ COVID-19 គឺធ្វើឲ្យខាតប្រយោជន៍ធំតើការធ្វើតេស្តរហ័សឬ Rapid Test រកជំងឺ COVID នេះមានប្រយោជន៍យ៉ាងណាហើយតើនឹងមានផលប៉ះពាល់យ៉ាងដូចម្តេចខ្លះនៅក្នុងសហគមន៍នៅពេលដែលពលរដ្ឋកំពុងប្រឈមនឹងបញ្ហាឆ្លងជំងឺ COVID-19 នោះចាសសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍របស់លោកសេចបណ្ឌិតជាមួយលោកអនុវិចាំដិតឆាន់ទូចអំពីរឿងនេះនៅពេលបន្តិចទៀតនេះចាសចូលរនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីតកតងទៅនឹងស្ថានភាពកម្មករកម្មការិនីក្នុងវិស័យកាត់ដេរឯនេះវិញក្រុមកម្មករចង់ឲ្យរដ្ឋាភិបាលពិនិត្យមើលឡើងវិញចំពោះសេចក្តីប្រកាសរបស់ខ្លួនដែលថាជួយសម្រួលដល់ជីវភាពរបស់ពួកគេដែលកំពុងស្នាក់នៅក្នុងបន្ទប់ជួលឲ្យទទួលបានតម្លៃទឹកត្រឹមតែ800រៀលក្នុងមួយម៉ែត្រគូបក្រុមកម្មករអះអាងថារហូតមកដល់ពេលនេះ
ពួកគេមិនទាន់បានទទួលអត្ថប្រយោជន៍នេះនៅឡើយទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីចុងខែសីហាឆ្នាំ2017បានប្រកាសថាចាប់តាំងពីថ្ងៃទី1ខែកញ្ញាឆ្នាំ2017តទៅតម្លៃប្រើប្រាស់ទឹកសម្រាប់កម្មករនៅតាមបន្ទប់ជួលនឹងចំណាយត្រឹមតែ800រៀលប៉ុណ្ណោះក្នុងមួយម៉ែត្រគូបសមាគមមណ្ឌលព័ត៌មានកម្មកររកឃើញថាកម្មករកម្មការនីស្ទើរតែ 100% រស់នៅក្នុងរាជធានីភ្នំពេញបច្ចុប្បន្ននៅតែប្រើប្រាស់ទឹកថ្លៃជាងការកំណត់របស់រដ្ឋាភិបាលធ្វើឲ្យពួកគេកាន់តែរងគ្រោះថែមទៀតអំឡុងពេលជួបវិបត្តិជំងឺ COVID-19 បុគ្គលិកគាំទ្រកម្មវិធីសមាគមមណ្ឌលព័ត៌មានកម្មករកញ្ញាសុតផងថ្លែងនៅក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃសុក្រទី29ខែកញ្ញាឲ្យដឹងថាតាមរយៈការសិក្សាស្រាវជ្រាវពីផលប៉ះពាល់ជំងឺ COVID-19 កាលពីខែមិថុនាឆ្នាំ2020ទៅលើកម្មករក្នុងវិស័យវាយនភ័ណ្ឌកាត់ដេររបស់សមាគមនេះបានរកឃើញថាកម្មករក្នុងរាជធានីភ្នំពេញស្ទើរតែ 100% ក្នុងចំណោមកម្មករដែលបានផ្ដល់សម្ភារ100នាក់បានឯកដឹងថាពួកគេនៅតែប្រើប្រាស់ទឹកក្នុងតម្លៃចន្លោះពី 1,000 រៀលទៅដល់ 4,000 រៀលក្នុងមួយម៉ែត្រគូបពលគឺតម្លៃនេះថ្លៃជាងការកំណត់របស់រដ្ឋាភិបាលកញ្ញាសុតផងឯកដឹងថាករណីនេះខាងសមាគមបានស្នើទៅរដ្ឋាភិបាលជំរុញទៅស្ថាប័នពាក់ព័ន្ធជួយអន្តរាគមន៍ដោះស្រាយឲ្យតម្លៃទឹកនៅសល់ត្រឹមតែ800រៀលក្នុង1ម៉ែត្រគូបដើម្បីជួយសម្រួលដល់ជីវភាពកម្មករកម្មការិនីសិស្សនិស្សិតតាមរយៈការដាក់លិខិតទៅស្ថាប័នពាក់ព័ន្ធមិនក្រោម7លើកឡើយប៉ុន្តែនៅមិនទាន់មានការឆ្លើយតបឬដំណោះស្រាយយ៉ាងណានៅឡើយទេរហូតមកដល់ពេលនេះអ្នកនាំពាក្យក្រសួងឧស្សាហកម្មលោកអ៊ុំសុថាប្រាប់កាសែតក្នុងស្រុកថានៅរដ្ឋកោទឹកភ្នំពេញមានក្រុមការងារមួយរងចាំដោះស្រាយដល់កម្មករកម្មការិនីនិស្សិតដែលស្នាក់នៅតាមផ្ទះជួលតែត្រូវម្ចាស់ផ្ទះជួលយកថ្លៃទឹកលើសនិងកិច្ចសន្យាជាមួយរដ្ឋកោទឹកពាក់ព័ន្ធទៅនឹងរឿងនេះប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនបានប្រាប់សារព័ត៌មាននៅក្នុងស្រុកថារដ្ឋាភិបាលត្រូវជំរុញដល់ស្ថាប័នពាក់ព័ន្ធជួយដោះស្រាយបញ្ហាថ្លៃទឹកឲ្យនៅត្រឹម800រៀលក្នុង1ម៉ែត្រគូបដើម្បីជួយដល់កម្មករកម្មការិនីសិស្សនិស្សិតមានលទ្ធភាពបង់ថ្លៃទឹកទៅម្ចាស់ផ្ទះជួលលោកបន្តថាបរដ្ឋាភិបាលមិនបានពិនិត្យមើលហើយនៅតែបណ្ដាច់បណ្ដោយឲ្យខាងឯកជនធ្វើតាមតែអំពើចិត្តនោះវានឹងប៉ះពាល់ដល់ជីវភាពរស់នៅរបស់និស្សិតនិងកម្មករលោកស្នើសុំឲ្យអាជ្ញាធររដ្ឋគួរតែមានការតាមដានមើលនៅតាមផ្ទះជួលឲ្យលក់ទឹកក្នុងកម្រិតមួយសមរម្យចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចូលរនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស៊ីរ៉ៃផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកជារឿងដាច់ដោយឡែកមួយទៀតគណៈបកនយោបាយ3កំពុងស្វែងយល់ចិត្តគ្នាដើម្បីឈានទៅចងសម្ព័ន្ធភាពនយោបាយដើម្បីប្រកួតប្រជែងជាមួយគណៈបកកណ្ដាលអំណាចក្នុងការបោះឆ្នោតនាពេលខាងមុខនេះទោះយ៉ាងណាគណៈបកកណ្ដាលអំណាចថាគណៈបកនេះមិនខ្លាចការរួបរวมគ្នានៃអ្នកនយោបាយផ្សេងៗដើម្បីបង្កើតបករួមនោះទេក្នុងចំណោមគណៈបកទាំង3នេះគណៈបក2បានបង្កើតឡើងដោយអតីតគណៈបកសង្គ្រោះជាតិគឺគណៈបកឆន្ទៈខ្មែររបស់លោកកុងមនីការគណៈបកកែតម្រង់កម្ពុជាក្រុមលោកអ៊ូចាន់រតនិងលោកប៉ុលហំនិងគណៈបកប្រជាធិបតេយ្យមូលដ្ឋានប្រធានគណៈបកឆន្ទៈខ្មែរលោកកុងមនីការប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី2ខែតុលាថាមេដឹកនាំគណៈបកឆន្ទៈខ្មែរនិងមេដឹកនាំគណៈបកកែតម្រង់កម្ពុជាកាលពីថ្ងៃទី1បានជួបជជែកគ្នាពីការពង្រឹងទំនាក់ទំនងនេះលោកបានដឹងថាក្នុងជំនួបនេះមានការលើកឡើងអំពីគោលបំណងនិងជំហរដើម្បីស្ទាបស្ទង់ឲ្យដឹងថាគណៈបកទាំងពីរនេះអាចធ្វើការជាមួយគ្នាបានត្រឹមកម្រិតណាទោះយ៉ាងណាលោកថាពេលនេះមិនទាន់ឯកភាពគ្នាក្នុងការជ្រើសរើសយករូបមន្តនៃការរួបរមឬការចងក្រងសម្ព័ន្ធភាពគ្នានៅឡើយទេលោកបញ្ជាក់ថាការជជែកគ្នានេះត្រូវការពេលវេលាច្រើនទៀតព្រោះមិនចង់ឲ្យមានចំនួនឬការបាក់បែកក្រោយការរួបរមលោកថាមានតែការរួមកម្លាំងរបស់អ្នកប្រជាធិបតេយ្យទេទើបអាចមានកម្លាំងគ្រប់គ្រាន់ក្នុងការប្រកួតប្រជែងជាមួយគណបកកាន់អំណាចយើងមិនចង់ឃើញរូបភាពនៃការច្បាច់បញ្ចូលគ្នាដែលកន្លងមកយើងឃើញថាគណៈបកសុគរជាតិមានការច្បាច់បញ្ចូលគ្នារវាងគណៈបកជិតនោះនិងគណៈបកសមរស៊ីអីជាដើមនោះគឺថាវាមិនចូលសាច់គ្នាទាំងស្រុងដូច្នេះហើយយើងឃើញបទពិសោធន៍មិនល្អបែបនេះគឺថាយើងត្រូវការពេលវេលាច្រើនលោកកុងមនីការឲ្យដឹងទៀតថាលោកក៏ចង់មានសម្ព័ន្ធភាពបន្ថែមជាមួយគណៈបកប្រជាធិបតេយ្យមូលដ្ឋានផងដែរដែលកិច្ចការទំនាក់ទំនងនេះគឺជាស្ថាបនិកគណៈបកកែតម្រង់កម្ពុជាលោកអ៊ូចាន់រតបានជួបជជែកជាមួយអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីនវ
ុទ្ធ្យុអាស៊ីសេរីមិនអាចតាក់ទងសុំការបញ្ជាក់បន្ថែមពីលោកអ៊ូចាន់រតបាននៅឡើយទេនៅថ្ងៃទី2ខែតុលារីឯអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីនឲ្យវិទ្យុអាស៊ីសេរីដឹងថាការជួបគ្នានេះគឺជាដំណាក់កាលដំបូងហើយក៏មានការសន្យាថានឹងជួបគ្នាបន្តទៀតលោកបន្តថាការចងសម្ព័ន្ធនេះនឹងមានជំរើសច្រើនក្នុងការសហការនយោបាយដើម្បីឲ្យមានប្រសិទ្ធភាពខ្ពស់ក្នុងការប្រកួតប្រជែងជាមួយគណបកប្រជាជនកម្ពុជាយើងអាចមានលទ្ធភាពមានជំរើសផ្សេងៗក្នុងការសហការអាចមានជាការធ្វើការតស៊ូមតិរួមគ្នាអាចដូចជាមានការចែកជាទីតាំងគ្នាឈរក្នុងការបោះឆ្នោតឃុំសង្កាត់ឬមួយក៏ការបោះឆ្នោតជាតិជាដើមនេះជាលទ្ធភាពដែលយើងអាចសហការគ្នាបានគំនិតផ្ដួចផ្ដើមនៃការចងសម្ព័ន្ធគ្នានេះគណៈការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2022កាន់តែគៀកខិតជិតចូលមកដល់នឹងការបោះឆ្នោតជាតិឆ្នាំ2023ខាងមុខនេះអ្នកវិភាគនយោបាយបណ្ឌិតសេងសេរីស្វាគមន៍ការរួបរមនៃអ្នកនយោបាយប្រជាធិបតេយ្យប៉ុន្តែលោកសង្កេតឃើញថាការរួមកម្លាំងនៃគណៈបកទាំងនេះมันមានកម្លាំងនយោបាយគ្រប់គ្រាន់ដើម្បីធ្វើជាគូប្រកួតប្រជែងជាមួយគណៈបកកាន់អំណាចនោះទេមនុស្សសួរថាតើគណៈបកនយោបាយទាំង3នេះមានកម្លាំងគ្រប់គ្រាន់ប៉ុណ្ណាអញ្ចឹងការរួបរមវាល្អហើយប៉ុន្តែបើយើងវាអត់មានកម្លាំងក្នុងការរួបរមវាដូចរស់ស៊ីអត់មានដើមទុនណាអញ្ចឹងវាអត់មានដើមទុនទៅបីរួមគ្នា10បកទៀតក៏ដោយក៏ប៉ុន្តែបើអត់មានដើមទុននយោបាយទេយើងមិនដឹងថាត្រូវរស់ស៊ីប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុនធំដោយរបៀបណានេះបើយើងនិយាយសាមញ្ញក្នុងន័យចំនួនណាបាទជំវិញការផ្ដួចផ្ដើមនៃការចងសម្ព័ន្ធនៃក្រុមអ្នកប្រជាធិបតេយ្យនេះដែរអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកឈឹមផលវរុនយល់ថាជាសិទ្ធិសេរីភាពនិងលំហនយោបាយរបស់គណៈបកនយោបាយលោកថាការរួមកម្លាំងគ្នានៃគណៈបកទាំងនោះមិនបានបង្កការបារម្ភដល់គណៈបកកាន់អំណាចរបស់លោកឡើយអ្នកនាំពាក្យដដែលលើកឡើងទៀតថាគណៈបកប្រជាជនកម្ពុជាដែលកំពុងដឹកនាំរដ្ឋាភិបាលក៏មិនបានរារាំងដល់អតីតមន្ត្រីគណៈបកប្រឆាំងក្នុងការស្នើសុំបង្កើតគណៈបកថ្មីនោះដែរមិនថាគណៈបកណាឬគណៈបកណាហើយមិនថាប្រទេសណាឬប្រទេសណាទេរួមទាំងសហរដ្ឋអាមេរិកនិងលោកខាងលិចបើគណៈបកកាន់អំណាចគេចេះព្រួយបារម្ភគឺគេមិនចាំបាច់ឲ្យមានការបោះឆ្នោតទេទោះលោកឈឹមផលវរុនលើកឡើងបែបនេះប៉ុន្តែកន្លងមកគណៈបកនយោបាយមួយចំនួនដែលកើតចេញពីអតីតមន្ត្រីគណៈបកប្រឆាំងបានត្អូញត្អែថាអញ្ញាធមមូលដ្ឋានបានតាមដាននិងរឹតបន្តឹងសកម្មភាពនយោបាយរបស់ពួកគេនៅពេលចោះជួបអ្នកគ្រប់គ្រងឬនៅពេលលើកស្លាកគណៈបកជាដើមគិតចាប់តាំងពីរដ្ឋាភិបាលលោកហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិកាលពីចុងឆ្នាំ2017អតីតមន្ត្រីគណៈបកនេះជាង20នាក់ហើយបានសុំសិទ្ធិធ្វើនយោបាយនិងបង្កើតគណៈបកថ្មីជាបន្តបន្ទាប់គ្នាចំនួន6គណៈបកចូលរនាងកញ្ញាប្រិមនៈស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាប់វិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9990 kHz ស្មើនឹងកម្ពស់ 30 ម៉ែត្រនិង 11240 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រចាសសូមអរគុណចូលនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាមន្ត្រីជាន់ខ្ពស់នគរបាលជាតិអះអាងថាសមត្ថកិច្ចបានដោះលែងមេឃុំជាប់ឆ្នោតគណៈបកសង្គ្រោះជាតិនៅឃុំបត្រាងស្រុកព្រៃនប់ខេត្តព្រះសីហនុគឺលោកលក្ខៀនវិញហើយក្រោយពីបានចាប់ខ្លួនលោកកាលពីថ្ងៃទី29ខែកញ្ញាកន្លងទៅមន្ត្រីសិទ្ធិមនុស្សរិះគន់ចំណាត់ការរបស់អាជ្ញាធរលើមន្ត្រីគណៈបកប្រឆាំងរូបនេះថាជាការរំលោភសិទ្ធិពលរដ្ឋចាលោកសុនច័ន្ទរដ្ឋារាយការណ៍ព័ត៌មាននេះអគ្គស្នងការរងនគរបាលជាតិនឹងជាប្រធានដឹកនាំការស៊ើបអង្កេតរោគអ្នកញុះញង់តវ៉ារឿងដីធ្លីទូទាំងប្រទេសលោកឌីវិជាបានប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី2ខែតុលាថាសមាជិកខាងលោកបានបញ្ចប់ការសាកសួរហើយបានសម្រេចដោះលែងលោកលាក់គៀនឲ្យត្រឡប់ទៅផ្ទះវិញហើយលោកបញ្ជាក់ថាករណីនេះសមាជិកគ្រាន់តែអញ្ជើញគាត់មកសាកសួរហើយបំភ្លឺពាក់ព័ន្ធឬការប្រើប្រាស់ឯកសារមួយចំនួនតែប៉ុណ្ណោះដោយមិនបានឃុំខ្លួនឬក៏ចាប់ប្រកាន់គាត់នោះទេមេប៉ូលីសផ្កាយ3ដែលត្រូវជាក្រុមប្រសារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរំនេះបដិសេធផ្ដល់ព័ត៌មានលម្អិតអំពីករណីនេះដោយលោករញឲ្យទៅសួរអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិវិញ
យើងមានជើងគាត់មកបំភ្លឺពាក់ព័ន្ធករណីបដងបដលផ្សេងៗហើយទាំងបោះខេតផងអញ្ចឹងព័ត៌មានអស់ហ្នឹងដូចខ្ញុំបានបញ្ជូនទៅអ្នកនាំពាក្យរបស់អគ្គស្នងការហើយតែដូចជាបានបញ្ចប់សួរនាំគាត់ឬយើងបញ្ជូនគាត់ទៅវិញវិទ្យុអស៊ីសេរីមិនទាន់អាចតាក់ទងអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកំខឿនដើម្បីបញ្ជាក់ជុំវិញរឿងនេះបន្ថែមបានទេនៅថ្ងៃទី2ខែតុលាដែលទូរស័ព្ទចូលតែពុំមានអ្នកទទួលបើទោះបីជាណាបើតាមការរៀបរាប់របស់គ្រូសាលោកលាក់គៀនស្មារតីមិនមែនជាងគាត់នោះទេប៉ុន្តែបែរជាសម្រុកចូលចាប់ខ្លួនគាត់ទៅវិញប្រពន្ធលោកលាក់គៀនលោកស្រីអនចន្ទូអះអាងថាសម្រាប់កិច្ចរាប់សំណាក់ប្រដាប់ដោយកំភ្លើងបានសម្រុកចូលចាប់ខ្លួនប្តីលោកស្រីដល់ក្នុងផ្ទះកាលពីថ្ងៃទី29ខែកញ្ញាផ្ទុយពីដីការបស់តុលាការដីការបស់តុលាការចេញដោយប្រញ្ញារងអមស្លានដបងរាជធានីភ្នំពេញលោកមតតារាកាលពីថ្ងៃទី29ខែកញ្ញាគ្រាន់តែបញ្ជាឲ្យលោកលាក់គៀនចូលបំភ្លឺពាក់ព័ន្ធនឹងការចាប់ប្រកាន់រឿងការប្រព្រឹត្តឯកសារសាធារណៈខ្លែងនិងផ្ដល់សេចក្តីប្រកាសដោយភូតកុហកឲ្យបានមុនថ្ងៃទី29ខែតុលានៅអង្គភាពជំនាញនៃអគ្គស្នងការនគរបាលជាតិមិនមែនបញ្ជាឲ្យសមាជិកទៅចាប់ខ្លួនគាត់នោះទេជុំវិញការដោះលែងលោកលាក់គៀនវិញលោកស្រីអនចន្ទូថ្លែងថាលោកស្រីបានទទួលដំណឹងនេះហើយប៉ុន្តែរហូតដល់រសៀលថ្ងៃទី2ខែតុលាមិនទាន់ឃើញប្តីលោកស្រីមកផ្ទះនៅឡើយទេលោកស្រីបញ្ជាក់ថាលោកស្រីនៅតែព្រួយបារម្ភអំពីប្តីជាខ្លាំងដរាបណាក៏មិនទាន់ត្រឡប់មកដល់ផ្ទះវិញដោយសុវត្ថិភាពជុំវិញរឿងនេះប្រធានសមាគមអាត6លោកនីសុខារីគុណការប្រាស្រ័យកម្លាំងសមាគមប្រដាប់ដាអាវុធចាប់ខ្លួនបុរសករណីដេតលីដែលមន្ត្រីជំនាញបានស្រាវជ្រាវឬក៏ស៊ើបអង្កេតបានច្បាស់លាស់បែបនេះគឺមិនឆ្លងបញ្ចាំងការអនុវត្តនីតិវិធីត្រឹមត្រូវនោះទេលោកបន្តថារឿងនេះបានធ្វើមហាជនដាក់ការសង្ស័យចំពោះចំណាការនេះដោយបង្កប់ក្នុងនៃរឿងនយោបាយទៅវិញដោយសារលោកលាក់គៀនគឺជាមន្ត្រីបកប្រឆាំងហើយក៏លោកមកគាត់ហាក់មិនជាប់ពាក់ព័ន្ធរឿងដីធ្លីនោះទេលោកបញ្ជាក់ថាការចាប់ខ្លួនឬការដោះលែងពលរដ្ឋវិញដោយមិនបានជូនដំណឹងគឺធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់គាត់ក្នុងនីតិវិធីវាទាល់តែមានបទល្មើសព្រហ្មទណ្ឌទើបអាចគេចាប់ខ្លួនបានឬក៏គេអាចឃុំខ្លួនបានប៉ុន្តែបើសិនជានៅក្នុងរឿងដីធ្លីរឿងអីអញ្ចឹងអានឹងវាត្រូវការឆ្លងកាត់ការស៊ើបអង្កេតរបស់តុលាការឲ្យបានម៉ត់ចត់បាទជាងយើងទៅចាប់ខ្លួនបាត់ម្ដែមិនបានប្រព្រឹត្តអីនៅបាត់ល្មើសអីអញ្ចឹងហើយយើងទៅចាប់ខ្លួនគាត់យកមកវាខុសទៅនឹងច្បាប់វាខុសទៅនឹងនីតិវិធីនឹងបាទមកទល់ពេលនេះអញ្ញាធររបបក្រុងភ្នំពេញបានចាប់ខ្លួនសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សសង្គមនិងបរិស្ថានចិត្ត90នាក់ហើយដាក់ក្នុងពន្ធនាគារដោយភាគច្រើនអញ្ញាធរជាប់ប្រកាន់ពីបទញុះញង់និងរួមគណៈក្បត់ក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិរួមទាំងក្រុមប្រទេសប្រជាធិបតេយ្យធំៗថ្កោលទោសជាបន្តបន្ទាប់ថាការចាប់ឃុំខ្លួនទៅនេះធ្វើឡើងដោយគ្មានមូលដ្ឋានច្បាប់ហើយទាមទារឲ្យរបបលោកហ៊ុនសែនដោះលែងពួកគេវិញជាបន្ទាន់ដើម្បីបញ្ជាការដាក់ទណ្ឌកម្មបន្ថែមទៀតពីសហគមន៍អន្តរជាតិខ្ញុំសនចាររថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចាលូននាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាលូននាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកព្រះសង្ឃជាច្រើនអង្គដែលតែងតែឈឺឆ្អាលបញ្ហាសង្គមនយោបាយនិងធនធានធម្មជាតិកំពុងប្រឈមទៅនឹងការធ្វើទុកបុកម្នេញជាបន្តបន្ទាប់ពីសំណាក់អាជ្ញាធររបបក្រុងភ្នំពេញព្រះសង្ឃមួយចំនួនរិះគន់ថារបបលោកហ៊ុនសែនកាន់តែលែងស្គាល់បុណ្យបាបដោយប្រើប្រាស់តុលាការជាឧបករណ៍តាមធ្វើទុកបុកម្នេញសម្បីតែព្រះសង្ឃប៉ុន្តែតំណាងគណៈបកកណ្ដាលអំណាចថ្លែងការពៀវទង្វើរបស់អាជ្ញាធរថាជាការអនុវត្តច្បាប់ជាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះជាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីតកតងទៅនឹងស្ថានភាពរបស់អ្នកសារព័ត៌មានឯនេះវិញគណៈកម្មាធិការការពារអ្នកកសែតហៅកាត់ថា CPJ អំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងអ្នកសារព័ត៌មានអនឡាញកោះកុងទាន់ហេតុការឲ្យមានសេរីភាពឡើងវិញដោយគ្មានលក្ខខណ្ឌនិងបញ្ឈប់ការផ្ដន្ទាទោសដាក់ពន្ធនាគារដល់អ្នកកសែតការទាមទារដោះលែងនេះធ្វើឡើងនៅក្នុងសេចក្តីថ្លែងការណ៍របស់គណៈកម្មាធិការការពារអ្នកកសែតហៅកាត់ថា CPJ កាលពីថ្ងៃទី1ខែតុលាបន្ទាប់ពីតុលាការខេត្តកោះកុងបានបើកសវនាការយ៉ាងប្រញាប់ប្រញាល់ដើម្បីកាត់ទោសឲ្យលោកយួនឈីវជាប់ពន្ធនាគារ1ឆ្នាំនិងផាកពិន័យជាប្រាក់ចំនួន1លានរៀលឬប្រមាណ500ដុល្លារពីបទញុះញង់ក្រោយដែលរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់បានប្តឹងអ្នកសារព័ត៌មានអនឡាញរូបនេះលោកយួនឈីវកាលពីថ្ងៃទី19ខែកញ្ញាបានបង្ហោះព័ត៌មានជុំវិញរឿងវិវាទដីធ្លីនៅស្រុកបទុមសាគររវាងអភិបាលរងខេត្តកោះកុងលោកសុកសុធីជាមួយក្រុមប្រជាពលរដ្ឋ
លោកយុនឈីវបានប្រាប់វិទ្យុអេស៊ីសរៃមុនចាប់ខ្លួនថាព័ត៌មានដែលលោកចុះផ្សាយនេះគឺជារឿងពិតទោះជាយ៉ាងនេះក្តីលោកបានធ្វើលិខិតសុំអភ័យទោសនិងបានលុបចោលអត្ថបទនិងវីដេអូដែលបានបង្ហោះនៅលើទំព័រ Facebook របស់លោកថែមទៀតផងតំណាងគណៈកម្មាធិការការពារអ្នកកសែតនៅតំបន់អាស៊ីអាគ្នេយ៍លោក John Crispin បញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ថាការផ្ដន់ទោសរបស់លោកយួនឈីវពីបទញុះញង់នេះគឺជាការរំលោភបំពានទៅលើសិទ្ធិសេរីភាពរបស់អ្នកសារព័ត៌មានរដ្ឋាភិបាលកម្ពុជាត្រូវបញ្ឈប់ការរារាំងនិងការផ្ដន់ទោសដល់អ្នកកសែតឯករាជ្យដែលរាយការណ៍និងចុះផ្សាយអត្ថបទនានាពាក់ព័ន្ធទៅនឹងរឿងនេះដែរនាយករងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson ក៏បានលើកឡើងថារដ្ឋាភិបាលរបបក្រុងភ្នំពេញកំពុងប្រើប្រាស់បទចោទប្រមទ័នដែលថាត់ក្រោមឥទ្ធិពលនយោបាយដើម្បីធ្វើទុកបុកម្នេញនិងគំរាមកំហែងដល់អ្នកសារព័ត៌មានឯករាជ្យចូលនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីចូលនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកក្រៅពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram ចូលនាងក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អេស៊ីសេរីបានតាមរយៈតំណ Link www.instagram.com/RFA Khmer ចាប់វិទ្យុអេស៊ីសេរីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកនាងងាយស្រួលតាមដានការផ្សាយរបស់វិទ្យុអេស៊ីសេរីគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណចូលនាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីចារឿងដាច់ដោយឡែកមួយទៀតកម្ពុជាទទូចឲ្យប្រទេសពាក់ព័ន្ធដោះស្រាយវិបត្តិសមុទ្រចិនខាងត្បូងដោយសន្តិវិធីតាមរយៈច្បាប់អន្តរជាតិឧបនាយករដ្ឋមន្ត្រីហៅណាំហុងបានសរសេរនៅក្នុងគណនី Facebook របស់លោកក្រោយពីជំនួបជាមួយឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាលោកប៉ាប់លូខាំងកាលពីថ្ងៃទី1ខែតុលាថាលោកសង្ឃឹមថាប្រទេសមួយចំនួននៅអាស៊ានរួមមានវៀតណាមម៉ាឡេស៊ីប្រ៊ុយណេនិងហ្វីលីពីនអាចឈានដល់កិច្ចព្រមព្រៀងជាមួយប្រទេសចិនលើក្រមប្រតិបត្តិដើម្បីបញ្ជៀសចំនួនទៅថ្ងៃអនាគតលោកបន្តថាវិបត្តិនៅសមុទ្រចិនខាងត្បូងដែលអូសបន្លាយនេះគួរតែប្រែក្លាយជាសមុទ្រសន្តិភាពនិងសន្តិសុខជាមួយនឹងការធានាសេរីភាពនាវាចរនិងការហោះហើរឆ្លងកាត់បញ្ហាចំនួនសមុទ្រចិនខាងត្បូងនេះដោយសារប្រទេសចិនបានទាមទារកាន់កាប់ដែនទឹកនិងដែនកោះស្ទើរតែទាំងស្រុងដែលសម្បូរទៅដោយធនធានប្រេងនិងឧស្ម័នធម្មជាតិនៅបាតសមុទ្រមូលហេតុនេះហើយដែលបង្កជាវិវាទផ្នែកច្បាប់និងផ្នែកការទូតជាមួយប្រទេសវៀតណាមហ្វីលីពីនម៉ាឡេស៊ីនិងប្រ៊ុយណេបន្ថែមពីនេះតំបន់សមុទ្រចិនខាងត្បូងគឺជាច្រកចរាចរណ៍នាវាដឹកទំនិញអន្តរជាតិដ៏សំខាន់បំផុតសម្រាប់តំបន់អាស៊ីប៉ាស៊ីហ្វិកទាំងមូលលោកឧបនាយករដ្ឋមន្ត្រីរូបនេះសង្កត់ធ្ងន់ថាក្នុងនាមប្រទេសកម្ពុជាជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ាននៅឆ្នាំ2022ខាងមុខនឹងក្នុងពិធីគម្រប់ខួប20ឆ្នាំនៃសេចក្តីប្រកាសស្ដីពីការប្រតិបត្តិរបស់ភាគីនៅសមុទ្រចិនខាងត្បូងកម្ពុជានឹងចាត់ទុកបញ្ហានេះជារឿងអាទិភាពដើម្បីពង្រឹងនិងរួបរวมគ្នានៃប្រទេសជាសមាជិករបស់សមាគមអាស៊ានព្រមទាំងធានាឲ្យមានសន្តិសុខនិងសន្តិភាពនៅក្នុងតំបន់ទោះជាលោកហៅណាំហុងអះអាងយ៉ាងនេះក្តីរដ្ឋាភិបាលចិនធ្លាប់បានប្រើឥទ្ធិពលរបស់ខ្លួនមកលើកម្ពុជាម្ដងរួចមកហើយនៅពេលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានកាលពីឆ្នាំ2012ដោយបានរាំងខ្ទប់មិនឲ្យចេញសេចក្តីថ្លែងការណ៍រួមរបស់រដ្ឋមន្ត្រីការបរទេសអាស៊ានព្រោះវាប៉ះពាល់ដល់ផលប្រយោជន៍របស់ចិននៅក្នុងចំនួនសមុទ្រចិនខាងត្បូងចូលនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីចាងងាកទៅសេចក្តីរាយការណ៍ពីខេត្តបន្ទាយមានជ័យឯណោះវិញចំនួនទឹកភ្លៀងនៅក្នុងខេត្តនេះបានស្រកទៅវិញខ្លះហើយបន្ទាប់ពីទឹកបានជន់លិចផ្ទះនិងដំណាំរបស់ពលរដ្ឋជិត1ខែមកនេះ
ណែនាំពាក្យគណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយលោកសៀកវិចិត្របានប្រាប់សារព័ត៌មានក្នុងស្រុកថាចំនួនទឹកភ្លៀងនៅក្នុងខេត្តបន្ទាយមានជ័យបានស្រកចុះបន្តិចហើយចាប់តាំងពីថ្ងៃទី30ខែកញ្ញារបាយការណ៍បឋមស្តីពីផលប៉ះពាល់ដោយសារទឹកជំនន់ក្នុងខេត្តបន្ទាយមានជ័យចេញផ្សាយកាលពីថ្ងៃទី29ខែកញ្ញាបញ្ជាក់ថាចំនួនទឹកភ្លៀងនេះបានប៉ះពាល់ពលរដ្ឋជាង 18,000 គ្រួសារខូចខាតស្រូវជាង 20,000 ហិកតានិងដំណាំរួមផ្សំផ្សេងៗទៀតជាង 300 ហិកតាក្នុងចំណោមពលរដ្ឋរងគ្រោះជិត 20,000 គ្រួសារគឺមានពលរដ្ឋជាង 1,000 គ្រួសារត្រូវអាជ្ញាធរជម្លៀសទៅកាន់ទីទួលសុវត្ថិភាពចំនួនទឹកភ្លៀងនៅខេត្តបន្ទាយមានជ័យបានជន់លិចបន្តបន្ទាប់តាំងពីដើមខែកញ្ញានិងចាប់ផ្ដើមលិចកាន់តែច្រើននៅពេលដែលទឹកជំនន់បានហូរធ្លាក់មកពីប្រទេសថៃចូលរនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីចាតតងទៅនឹងរឿងវត្ថុបុរាណខ្មែរនេះវិញចាវត្ថុបុរាណខ្មែរចំនួនជាង100រូបដែលធ្វើឡើងពីថ្មនិងសំរិទ្ធនឹងត្រូវបញ្ជូនត្រឡប់ពីប្រទេសអង់គ្លេសមកកម្ពុជាវិញបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានចុះកិច្ចព្រមព្រៀងជាមួយគ្រួសារលោក Douglas Lightfoot ក្រសួងវប្បធម៌និងវិចិត្រសិល្បៈឲ្យដឹងថាគិតត្រឹមថ្ងៃទី29ខែកញ្ញាវត្ថុបុរាណខ្មែរចំនួន5រូបបានមកដល់កម្ពុជាហើយចំណែកវត្ថុបុរាណផ្សេងទៀតនឹងមកដល់កម្ពុជាជាបន្តបន្ទាប់វត្ថុបុរាណទាំង5រូបនោះរួមមានរូបសិវៈស្កន់រូបកន្សៃទូកទម្រង់ក្បាលគ្រុឌរូបព្រះអដ្ឋរនារីស្វរៈរូបព្រះនាងប្រាជ្ញាបារមីនិងរូបទេពភេទប្រុសក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានយកវត្ថុបុរាណទាំង5នេះទៅរក្សាទុកនៅសារមន្ទីរជាតិដើម្បីឲ្យក្រុមជំនាញសម្អាតជួសជុលនិងដំឡើងជើងទម្រក្រសួងនឹងរៀបចំពិធីប្រគល់និងទទួលជាផ្លូវការនៅពេលវេលាណាមួយតាមការសម្រេចរបស់រដ្ឋាភិបាលចូលរនាងកញ្ញាប្រិមនៈស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាប់វិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9990 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណចូលរនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីព្រះសង្ឃជាច្រើនអង្គដែលតែងតែឈឺឆ្អាលបញ្ហាសង្គមនយោបាយនិងធនធានធម្មជាតិកំពុងប្រឈមទៅនឹងការធ្វើទុកបុកម្នេញជាបន្តបន្ទាប់ពីសំណាក់អាជ្ញាធររបបក្រុងភ្នំពេញព្រះសង្ឃមួយចំនួនរិះគន់ថារបបលោកហ៊ុនសែនកាន់តែលែងស្គាល់បនបាបដោយប្រើប្រាស់តុលាការជាឧបករណ៍តាមធ្វើទុកបុកម្នេញសម្បីតែព្រះសង្ឃប៉ុន្តែតំណាងគណៈបកកណ្ដាលអំណាចវិញថ្លែងការពៀទង្វើរបស់អាជ្ញាធរថាជាការអនុវត្តច្បាប់ចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍លម្អិតអំពីរឿងនេះរដ្ឋាភិបាលលោកហ៊ុនសែនហាក់មិនបានបន្ធូរដៃក្នុងការបង្ក្រាបលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនោះទេចាអ្នកណាក៏ដោយឲ្យតែហ៊ានបញ្ចេញមតិឬគុណមិនថាជាខ្សែស្រឡាយរាជវង្សបញ្ញវន្តសកម្មជននយោបាយសកម្មជនសង្គមស៊ីវិលប្រជាប្រដ្ឋសាមញ្ញនិងរហូតដល់ប្រសង់ផងតែងតែទទួលរងការធ្វើទុកបុកម្នេញគ្រប់បែបយ៉ាងដូចជាការចាប់ដាក់ពន្ធនាគារការបាញ់សម្លាប់និងរត់ភៀសខ្លួនរស់នៅក្រៅប្រទេសបែកបាក់ក្រុមគ្រួសារជាដើមជាជាក់ស្ដែងមួយរយៈចុងក្រោយនេះអាជ្ញាធរនិងតុលាការរបបក្រុងភ្នំពេញបានចេញដីកាតាមចាប់ប្រសង់ជាច្រើនអង្គដាក់ពន្ធនាគារដោយសារព្រះភិក្ខុសង្ឃទាំងនោះចូលរួមឈឺឆ្អាលបញ្ហាសង្គមនយោបាយនិងធនធានធម្មជាតិចាប់ប្រសង់មួយអង្គគង់នៅប្រទេសកាណាដាគឺបដិជគុណនូសុធាមានឋរណិកាថាការយយីនិងការធ្វើទុកបុកម្នេញលើប្រសង់ជាហោហែមកនេះឆ្លុះបញ្ចាំងឲ្យឃើញថារបបលោកហ៊ុនសែនកាន់តែផ្ដាច់ការដោយបង្ក្រាបមិនរើសមុខចំពោះអ្នកណាដែលចង់ឲ្យសង្គមកម្ពុជាមានលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្ស
គាត់មិនលើកលែងសម្រាប់តែប្រសងហើយនៅរាជនីសមុទ្រនៅហូតដល់កាណាដាអាមេរិកដើមទាំងគាត់អត់លើកលែងអានឹងគឺរបបផ្ដាច់ការនឹងគឺគេមានចេតនាធ្វើអញ្ចឹងហើយយើងនេះក៏អត់មានបញ្ហាស្អីទេប៉ុន្តែដើម្បីឲ្យអ្នកក្នុងប្រទេសបងប្អូនអីចឹងទៅមានការភ័យខ្លាចឲ្យមានការតក់ស្លុតអីចឹងទៅវារបបហ៊ុនសែននឹងគេហៅដល់របបបេរិឆាននេះគឺវាមិនខុសទេហ្នឹងវាអត់មានមនុស្សធម៌វាអត់មានគុណធម៌វាអត់មានស្អីដែលលោកហ៊ុនសែននិយាយថាអួតខ្លួនជាអ្នកគុណធម៌មិនមានទេជាព្រះភិក្ខុនុសុធាទើបត្រូវបានតុលាការផ្តន្ទាទោសកំបាំងមុខឲ្យជាប់ពន្ធនាគារ18ខែនិងចេញដីកាតាមចាប់ប្រកាយពាក់ព័ន្ធនឹងការបង្ខំសារិគុណលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជំវិញការដោះស្រាយវិបត្តិជំងឺ COVID-19 ព្រះអង្គខកប្រតីចំពោះស្ថាប័នគណៈសង្ឃនយោបាយនៅកម្ពុជាដែលទន់ខ្សោយនិងស្ថិតក្រោមឥទ្ធិពលរបបលោកហ៊ុនសែនហើយមិនអាចការពារប្រសង់ដូចគ្នាបានជាបដិជនលោកសុធាជំរុញឲ្យស្ថាប័នគ្រប់គ្រងសង្ឃពង្រឹងទួលនីតិឲ្យបានរឹងមាំនិងឯករាជ្យដើម្បីកុំឲ្យរបបលោកហ៊ុនសែនលូកដៃធ្វើបាបប្រសង់តាមតែអំពើចិត្តនិងកុំឲ្យបាត់បង់តម្លៃព្រះពុទ្ធសាសនាជាប្រតិភូរូបនេះក៏ផ្ដល់ឱវាទដល់លោកហ៊ុនសែនឲ្យបញ្ឈប់ការសាងអំពើបាបឬអំពើរំលោភសិទ្ធិមនុស្សតទៅទៀតហើយងាកមកបំពេញអំពើល្អវិញដើម្បីជាប្រយោជន៍សម្រាប់សង្គមជាតិផងនិងសម្រាប់ខ្លួនឯងទៅអនាគតជាតិផងព្រោះលោកមានវ័យចំណាស់ខ្លាំងទៅហើយហ៊ុនសែនលោកចំណាស់នេះទៅហើយនឹងគួរតែផ្ដល់អ្វីដែលជាល្អសម្រាប់ប្រជាពលរដ្ឋខ្មែរដល់អ្វីដែលជាល្អសម្រាប់ឲ្យវង្សត្រកូលខ្លួនគឺឈប់ប្រព្រឹត្តនៅអ្វីដែលជាអកុសលធម៌ណាណាសូមឲ្យគាត់នឹងងាកមករកទៅត្រូវនឹងជាពិសេសនេះគឺសូមឲ្យចរចាជាមួយនឹងគណៈបកប្រឆាំងដែរដើម្បីឲ្យខ្មែរនិងខ្មែរយើងនឹងរួមរងគ្នាបានសេចក្តីសុខផងចេះល្មមបញ្ចប់ទៅនឹងគឺរកកុំឲ្យខ្មែរបែកបាក់តទៅមុខទៀតជាជាមួយគ្នានេះប្រសង់មួយអង្គទៀតគឺបដិជគុណបូបេតកំពុងភៀសប្រកាយនៅប្រទេសថៃដើម្បីកិច្ចពិការតាមចាប់របស់អាញាធរក្រោយចូលរួមតវ៉ាដោយសន្តិវិធីដើម្បីទាមទារឲ្យដោះលែងមេដឹកនាំសហជីពលោករងឈុនចាប់ព្រះអង្គមានថរតិកាថាលោកហ៊ុនសែនមិនមែនជាពុទ្ធសាសនិកដ៏ស្មោះត្រង់នោះទេព្រោះថានៅពីក្រោយការធ្វើបុណ្យដើម្បីមុខមាត់ផ្ទាល់ខ្លួនលោកហ៊ុនសែនគឺជាមេដឹកនាំពុករលួយនិងតែងតែប្រើវិធីអាក្រក់គ្រប់បែបយ៉ាងដើម្បីកំទេចអ្នកណាដែលឈឺឆ្អាលបញ្ហាសង្គមនយោបាយនិងអ្នកដែលការពារធនធានធម្មជាតិដើម្បីរក្សាអំណាចបែបផ្ដាច់ការអំពើដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើមកលើប្រសង់ទាំងចាប់ប្រសង់ដាក់គុកទាំងមានការស្លាប់ប្រសង់ខ្លះដែលឃើញមានគ្រូសម្បទានដែលស្លាប់ដោយសាររឿងនយោបាយផងដែរហើយទាំងប្រសង់ដែលរត់ភៀសខ្លួននៅចេញក្រៅនោះគឺជារឿងមួយដែលអំពើបាបហ្នឹងអត់អាចជិតផុតទេព្រោះធ្វើបាបអ្នកមានសិលធ្វើបាបអ្នកស្រឡាញ់សង្គមអ្នកស្រឡាញ់ជាតិប្រសង់ល្អល្អក្នុងសង្គមកម្ពុជាដែលខំប្រឹងជួយសាសនាជួយសង្គមជាតិរបស់យើងបែរជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅធ្វើបាបបែបហ្នឹងគឺបាបធ្ងន់ណាស់លោកនាយករដ្ឋមន្ត្រីថាស្លាប់ទៅបើយើងយកពុទ្ធសាសនាគេអត់ពុតពីនៅរួចតែបើនិយាយអំពីទោះបច្ចុប្បន្នមនុស្សនយោបាយរងតែស្លាក់ពីតំណែងក៏អត់គេចពីគុកទេគេចពីគុកអត់រួចទេព្រោះអានេះយើងមើលគេច្បាប់ធម្មជាតិបែបហ្នឹងចាក្រៅតែពីព្រះអង្គនូសុធានិងព្រះអង្គបូបេតក៏មានប្រសង់មួយចំនួនទៀតកំពុងប្រឈមនឹងការតាមយាយីនិងការតាមចាប់ប្រកាយដែរដូចជាព្រះអង្គបុតប៊ុនទិញព្រះអង្គលួនសវ៉ាត់និងព្រះអង្គសឹមសវណ្ឌីជាដែរចំណែកសង្ឃមួយចំនួនទៀតដែលមិនបានភៀសប្រកាយទៅក្រៅប្រទេសនោះអាញាធររបបក្រុងភ្នំពេញបានចាប់សឹកនិងបញ្ជូនទៅឃុំខ្លួនក្នុងពន្ធនាគារប្រៃសណរួមមានព្រះភិក្ខុកាតសារាយពាក់ព័ន្ធនឹងគម្រោងរៀបចំការតវ៉ានៅទីលានប្រជាធិបតេយ្យដើម្បីទាមទារយុត្តិធម៌សង្គមនិងប្រសង់ខ្មែរក្រោមព្រះភិក្ខុប៉ាងសដាពាក់ព័ន្ធនឹងការចោទថាបានរារាំងវិធានការបង្ការជំងឺ COVID-19ជាប្រសង់ទាំងនេះបានចូលរួមយ៉ាងសកម្មក្នុងកិច្ចការងារសង្គមការពារសិទ្ធិមនុស្សអំពើមនុស្សធម៌និងការពារធនធានធម្មជាតិជាដើមកិច្ចខំប្រឹងប្រែងរបស់ប្រសង់មួយចំនួនដូចជាព្រះអង្គបុត្រប៊ុនតិញនិងព្រះអង្គលួនសវត្តិជាដើមត្រូវបានគេទទួលស្គាល់ជាអន្តរជាតិនិងទទួលបានពានរង្វាន់ទៀតផងជាទោះបីជាយ៉ាងនេះក្តីព្រះអង្គនៅតែខ្លាចជាគោលដៅនៃការគម្រាមកំហែងការធ្វើទុកបុកម្នេញនិងបង្ខូចកេរ្តិ៍ឈ្មោះដដែលចាជុំវិញរឿងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានឆ្លើយតបថាចំណាត់ការរបស់សមត្ថកិច្ចនិងតុលាការកន្លងមកនេះគឺជាការអនុវត្តច្បាប់មិនមែនជាការធ្វើទុកបុកម្នេញឬក៏ការរំលោភសិទ្ធិមនុស្សដោយជាការចោទប្រកាន់នោះឡើយ
ចាលោកអះអាងថាប្រសិនបើប្រសង់និងប្រជាប្រដ្ឋមួយចំនួនប្រើប្រាស់សិទ្ធិសេរីភាពក្នុងការបញ្ចេញមតិមិនលើសពីព្រំដែនកំណត់នៅច្បាប់គឺมันមានបញ្ហាដល់ខ្លួនឡើយយើងបើសង្គមប្រជាធិបតេយ្យមានមតិផ្ទុយបើមានមតិផ្ទុយអាហ្នឹងគឺថាជាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិក៏ប៉ុន្តែការបញ្ចេញមតិវាត្រូវមានការទទួលខុសត្រូវបើបញ្ចេញមតិរំលោភបំពានឬកិត្តិយសសេចក្តីថ្លៃថ្នូរដល់អ្នកដទៃឬមួយក៏ការបញ្ចេញមតិវាប៉ះពាល់ដល់សន្តិភាពសាធារណៈសង្គមនិងសន្តិសុខជាតិអាហ្នឹងគឺមិនមែនជាសិទ្ធិបញ្ចេញមតិទេអាហ្នឹងវាមានច្បាប់ហើយនៅក្នុងមាត្រា31មាត្រា41ជំពូកទី3នៃរដ្ឋធម្មនុញ្ញប្រជាណាចក្រកម្ពុជាចាប់ផ្ទុយពីការលើកឡើងនេះមន្ត្រីសិទ្ធិមនុស្សមើលឃើញថាសកម្មភាពនិងការបញ្ចេញមតិរបស់ប្រសង់ទាំងនេះគឺស្ថិតក្នុងក្របខ័ណ្ឌនៃច្បាប់ជាតិនិងអន្តរជាតិហើយដែលមិនគួរទទួលរងការបដិសេធទោសនោះឡើយចាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសានការណាថ្លែងថាប្រសង់ក៏ជាប្រជាពលរដ្ឋហើយមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងកិច្ចការងារសង្គមនយោបាយសេដ្ឋកិច្ចនិងវប្បធម៌ស្របតាមរដ្ឋធម្មនុញ្ញលោកបន្តថាការអនុវត្តច្បាប់ទៅលើប្រសង់ដែលអនុវត្តសិទ្ធិសេរីភាពជាមូលដ្ឋានទាំងនេះគឺជាការធ្វើទុកបុកម្នេញខ្ញុំយល់ថាក្នុងការដែលប្រើប្រាស់ច្បាប់នៅចាត់វិធានការទៅលើក្រុមសកម្មជនសង្គមក្តីសកម្មជនសង្គមឬក៏សកម្មជននយោបាយទាំងអស់នឹងក្តីវាជាវិធានការមួយធ្វើទុកបុកម្នេញទៅលើអ្នកទាំងអស់នឹងមិនមែនជាការអនុវត្តច្បាប់អ្វីនោះទេពីព្រោះការអនុវត្តច្បាប់ទាំងអស់នេះវាមិនសមស្របជាមួយនឹងការប្រើប្រាស់នៅសិទ្ធិដែលជាពលរដ្ឋរស់នៅក្នុងសង្គមលទ្ធិប្រជាធិបតេយ្យទេហើយប្រើប្រាស់ច្បាប់ដោយមិនត្រឹមត្រូវបែបហ្នឹងហើយដែលយើងឃើញតែរងការរិះគន់រងការដាក់សម្ពាធនានាពីខាងសហគមន៍អន្តរជាតិនេះពេលកន្លងមកក៏ដូចជាថ្មីថ្មីនឹងដែរបាទចាប្រសង់និងមន្ត្រីសិទ្ធិមនុស្សអំពីនីវឲ្យរដ្ឋាភិបាលលោកហ៊ុនសែនលុបចោលការចាត់ប្រកាន់មិនត្រឹមត្រូវឲ្យដោះលែងប្រសង់ដែលកំពុងជាប់ឃុំឲ្យមានសេរីភាពឡើងវិញមន្ត្រីសិទ្ធិមនុស្សយល់ថាការចាប់និងការចោទប្រកាន់ទៅលើប្រសង់ដែលគួរឲ្យគ្រប់ទាំងនេះគឺគ្មានផលចំណេញអ្វីឡើយពលគឺកាន់តែធ្វើអភិជាប្រដ្ឋបាត់បង់នៅការជឿទុកចិត្តទៅលើប្រព័ន្ធយុត្តិធម៌ចាននាងខ្ញុំម៉ៅសុធានីវិទ្យុអាស៊ីស្រីប្រធានាធិបតី Washington បតសំភារចូលនៅនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីអ្នកជំនាញផ្នែកសុខាភិបាលរិះគន់ក្រសួងសុខាភិបាលដែលឈប់ធ្វើតេស្តរហ័ស Rapid Test តាមសំណើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកជំនាញពន្យល់ថាការបញ្ឈប់ដំណើរការធ្វើតេស្តរហ័ស Rapid Test រកជំងឺ COVID-19 នោះគឺធ្វើឲ្យខាតប្រយោជន៍ធំតើការធ្វើតេស្តរហ័សដោយឧបករណ៍ Rapid Test រកជំងឺ COVID-19 នេះមានអត្ថប្រយោជន៍យ៉ាងណាខ្លះហើយថាតើមានផលប៉ះពាល់យ៉ាងដូចម្តេចនៅក្នុងសហគមន៍នៅពេលដែលពលរដ្ឋកំពុងប្រឈមទៅនឹងបញ្ហាឆ្លងជំងឺ COVID-19 នោះចាសសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសន៍របស់លោកសេចក្ដីបណ្ឌិតជាមួយលោកអនុវិជ្ជាបណ្ឌិតឆាន់ទូចអំពីបញ្ហានេះដូចតទៅចាខ្ញុំបាទសូមជម្រាបសួរលោកអនុវិជ្ជាបណ្ឌិតឆាន់ទូចពីចម្ងាយចឹងបាទជម្រាបសួរអរុណសុស្ដីបាទអរគុណការអញ្ជើញមកលោកអនុប្រជាមនិតមកពេលនេះគឺថាចង់ឲ្យលោកបញ្ជាក់អំពីប្រសិទ្ធភាពនិងផលប្រយោជន៍មួយចំនួននៃការធ្វើតេស្តរហ័សរោគ COVID-19 ឬក៏ហៅថា Rapid Test នេះតើវាមានប្រយោជន៍យ៉ាងណាខ្លះដែរលោកអនុប្រជាមនិតបាទសូមជួយមានប្រសាសន៍បាទបាទជាបឋមខ្ញុំសូមអរគុណដែលឲ្យឱកាសមកជួបបងប្អូនហើយសូមជម្រាបសួរពីចម្ងាយទៅបងប្អូនរួមជាតិនៅប្រទេសកម្ពុជាចំពោះការធ្វើតេស្តហ្នឹងយើងត្រូវយល់ថាការធ្វើតេស្តវាមាន3ប្រភេទប្រភេទទី1យើងធ្វើ rapid test ប្រភេទទី2យើងធ្វើ PCR ហើយប្រភេទទី3យើងគេហៅថា serological test ការធ្វើតេស្តនីមួយៗហ្នឹងវាមានប្រភេទខុសគ្នាទៀតតែគោលបំណងនៃការធ្វើតេស្តគឺដើម្បីអ្វី rapid test គឺយើងធ្វើក្នុងធ្វើឲ្យយើងអាចដឹងលទ្ធផលនៅក្នុងកំឡុងពេលប្រហែលជាកន្លះម៉ោងអីចឹងឬវិជ្ជការទៅ1ម៉ោងអីយ៉ាងយូរបំផុតដូច្នេះការធ្វើតេស្ត rapid test នឹងសំខាន់ណាស់ព្រោះយើងអាចដើម្បីរកមើលស្ថិតិថាតើប្រជាជននៅម្ដុំនឹងមានអាណាខ្លះកើតដូច្នេះជាភាសាអង់គ្លេសគេហៅ aggregated data បើយើងមានអានឹងសំខាន់បំផុតព្រោះយើងចង់នឹងថាតើតំបន់នឹងដែលមានមនុស្សប្រហែល10000អ្នកប្រហែល400000អ្នករស់នៅនឹងយើងមិនអាចចាប់ថាអូលទ្ធផលតើ3ថ្ងៃទៀតនេះយើងចង់ដឹងភ្លាមដូច្នេះសំខាន់ណាស់សំខាន់ទីបំផុត
ដើម្បីកាត់បន្ថយនៅការឆ្លងដោយយើងមិនបានជុលដឹងថាខ្លួននៅបាត់ឆ្លងជំងឺនឹងចំណែក PCR test តេស្តនឹងល្អក៏ប៉ុន្តែត្រូវការពេលវេលាជំយូរជួនកាលទៅ3ថ្ងៃ4ថ្ងៃឬរហូតដល់1អាទិត្យបាទហើយតេស្តមួយទៀតដែលគេធ្វើដែរការ serological test serological test នឹងគឺមិនមែនរោគមេរោគទេ serological test នឹងគឺធ្វើដើម្បីឲ្យដឹងថាតើខ្លួនយើងមានអង្គទីបាទភាសាអង់គ្លេសថាអង្គទីគោភាសាខ្មែរថាអង្គបដិបកឬអត់ហើយជាពិសេសគេធ្វើបន្ទាប់ពីយើងមានជំងឺ COVID-19 នឹងហើយបាទៗនឹងអានឹងជាចំណុច3យ៉ាងដែលយើងត្រូវដឹងបាទបញ្ហាមួយទៀតនេះថ្មីថ្មីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់បានលើកឡើងថាការធ្វើតេស្តរហ័សឬក៏ហៅថា rapid test នេះវាមិនសូវជាមានផលប្រយោជន៍អីប្រមាណនោះទេហើយវាមិនសូវចាំបាច់ទៀតផងហើយក្រៅពីនេះទៀតលោកថាការដែលធ្វើ rapid test នេះធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនមានមិនសូវជាទម្លាប់ខ្លួនឬក៏បន្សាំខ្លួនរស់នៅជាមួយនឹងស្ថានភាព COVID នោះទេចំពោះបញ្ហានេះតើលោកអនុប្រជាបណ្ឌិតយល់យ៉ាងម៉េចដែរចំពោះការថ្លែងឬក៏អះអាងពន្យល់ពីលោកនាយករដ្ឋមន្ត្រីសានមុននឹងលោកបញ្ជាសូមឲ្យឈប់ធ្វើរ៉ាភីតេសនេះបាទខ្ញុំយល់ផ្ទុយពីនឹងតាមពិតសម្ដេចហ៊ុនសែនមានប្រសាសន៍ហ្នឹងខ្ញុំមិនយល់ស្របនេះជាចំណុចមួយខុសឆ្គងពីព្រោះរ៉ាភីតេសប៉ះសិនបើយើងចង់នឹងថាតើតំបន់ហ្នឹងមានណានាខ្លះឆ្លងអីចឹងរ៉ាភីតេសមានប្រសិទ្ធភាពល្អជាងលឿនជាងនិយាយចាំប៉ុតណាយើងអាចបញ្ជាក់ថាទៅតំបន់ហ្នឹងតើមានអីយើងមិនអាចប្រើ PCR ទៅទេព្រោះវាយូរពេកដូច្នេះខ្ញុំយល់ផ្ទុយទៅវិញហើយទៅចំពោះខ្ញុំតែងទៅយល់ថាជាគ្រូពេទ្យប្រសិនបើអ្នកជំងឺនឹងដឹងអំពីបញ្ហាមុនគេអាចមានឱកាសដើម្បីសម្របខ្លួនណាប្រុងប្រយ័ត្នឧទាហរណ៍ប្រសិនបើខ្ញុំដឹងថាអូនៅខ្ញុំនៅតំបន់ហ្នឹងវាមានជំងឺ COVID-19 ច្រើនដូចយើងត្រូវធ្វើម៉េចខ្ញុំត្រូវប្រយ័ត្នខ្ញុំត្រូវពាក់ម៉ាស់ខ្ញុំត្រូវលាងសម្អាតដៃឲ្យច្បាស់លាស់ណាបាទនៅពេលដែលយើងជួបគ្នាអញ្ចឹងយើងចូលគម្លាតពីគ្នាអញ្ចឹងនេះជាចំណុចមួយដូច្នេះខ្ញុំមិនយល់ស្របពីចំណុចហ្នឹងគេបាននៅសហរដ្ឋអាមេរិកធ្វើអញ្ចឹងឯងបាទ rapid test គេធ្វើដើម្បី promote aggregated data គឺស្ថិតិជាទូទៅដើម្បីដឹងថាអ្នកនៅម្ដុំនឹងមានឆ្លងច្រើនឬអត់អីចឹងដូច្នេះបើនិយាយអំពីប្រសិទ្ធភាពនៃការកាត់បន្ថយនៃការតាមដាននៃ COVID-19 rapid test ល្អជាងបញ្ហាមួយទៀតខ្ញុំសូមលើកយកទស្សនៈរបស់ប្រជាពលរដ្ឋដែលតាមដានឃ្លាំមើលបញ្ហាសង្គមនិងអ្នកវិភាគបញ្ហាសង្គមមួយចំនួនក៏លើកឡើងថាការដែលប្រកាសឲ្យឈប់ធ្វើតេស្តរហ័សនេះវាមានបញ្ហាមួយចំនួនក្រៅពីបញ្ហាសុខភាពការឆ្លងជំងឺ COVID-19 ឬមួយក៏ថាប្រជាពលរដ្ឋមិនអាចរស់ផ្សំជាមួយនឹងរស់សាំបានទៅនឹងស្ថានភាពជំងឺ COVID-19 នេះក៏ប៉ុន្តែប្រជាពលរដ្ឋមួយចំនួននិងអ្នកវិភាគសង្គមដែលតាមដានមើលស្ថានភាពនេះថាទំនងជាបញ្ហានេះពាក់ព័ន្ធនឹងបញ្ហានយោបាយច្រើនជាងពាក់ព័ន្ធបញ្ហានយោបាយនឹងវាយ៉ាងម៉េចទំនោរជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានពាក់ព័ន្ធនឹងថាខំទិញវ៉ាក់សាំងពីចិនអស់មកសន្ធឹកនៅតែមិនអាចទប់ស្កាត់ជំងឺ COVID-19 កុំឲ្យរីករាលដាលបានទៀតឬមួយក៏អាចមានន័យថាឲ្យមានការភ័ន្តច្រឡំឬមួយក៏ឲ្យប្រជាពលរដ្ឋសាធារណជនផ្សេងៗគេមើលមកថាវ៉ាក់សាំងចិននឹងមានប្រសិទ្ធភាពខ្ពស់ក្នុងការទប់ជំងឺ COVID-19 នេះទេចំពោះបញ្ហានេះហើយដែលត្រូវតែបខំចិត្តឲ្យឈប់ធ្វើ rapid test ដើម្បីកុំឲ្យឃើញចំនួនអ្នកឆ្លងជំងឺ COVID-19 នៅតែកើនឡើងកើនឡើងទោះបីជាចាក់វ៉ាក់សាំងស្ទើរតែគ្រប់គ្នាទៅហើយអស់ហើយនោះហើយភាគច្រើនវ៉ាក់សាំងដែលចាក់នោះគឺវ៉ាក់សាំងដែលកំពុងទិញមកពីប្រទេសចិនចំពោះបញ្ហានេះលោកអនុបញ្ជាបណ្ឌិតយល់ឃើញយ៉ាងម៉េចដែរបាទសូមជួយចំពោះការទាំងនេះគឺមានចំណុចពីរដែលយើងគួរចាប់អារម្មណ៍គឺទី1ហ្នឹងគឺការមិនឲ្យធ្វើ rapid test យើងត្រូវដឹងថាការ rapid test នឹងយើងធ្វើភ្លាមយើងនៅលទ្ធផលភ្លាមលហើយទៅមិនអាចលះកម្លាំងបានទេបាទចំពោះ PCR ទៅនៅថ្ងៃយើងធ្វើគឺត្រូវការវេលា2-3ថ្ងៃហើយយើងត្រូវទទួលស្គាល់ថាវិស័យសុខាភិបាលកម្ពុជានឹងគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់នាយករដ្ឋមន្ត្រីគាត់មានប្រសាសន៍ថាម៉េចអានឹងទៅអញ្ចឹងហើយដូច្នេះបើគាត់ចង់កាត់បន្ថយនឹងយកចំនួនចំណុច2យ៉ាងនឹងគឺតកតងនឹងនយោបាយការរឿងចំណុចថាវិការយ៉ាងច្រើនទៅទិញវ៉ាក់សាំងពីប្រទេសចិនដែលគ្មានគុណភាពហ្នឹងអានេះជារឿងមួយណាដូចគេចង់ឲ្យបបងាយគេថាអូយការចាក់ថ្នាំមានប្រសិទ្ធភាពដូចនេះប្រសិនបើយើងធ្វើ PCR test យើងអាចលាក់កំបាំងបានព្រោះអានោះទៅផ្ញើទៅកន្លែងទៅពីពេទ្យកាយឆ្នៃជាស្ថិតិជា data ឯងចឹងបាទដូច្នេះអានេះជាចំណុចទី1ចំណុចទី2យើងត្រូវដឹងថានៅសហរដ្ឋនៅក្នុងទូទាំងពិភពលោកនាពេលបច្ចុប្បន្ននេះថ្នាំដែលគេទទួលស្គាល់គឺមាន3ប្រភេទគឺមាន Pfizer, Moderna ហើយនិង Johnson & Johnson បាទអានឹងជាថ្នាំវ៉ាក់សាំង3ប្រភេទដែលនៅសហរដ្ឋអាមេរិកហើយមានប្រសិទ្ធភាពច្រើន
អ្វីដែលខ្ញុំព្រួយបារម្ភចេះយើងចាក់តាមនៅថាអូននៅព្រះខាំជាយើងបានចាក់តាមសង្គ្រោះឲ្យក៏ប៉ុន្តែយើងត្រូវយល់ថា Sinopharm Sinovac គឺគ្មានប្រសិទ្ធភាពទេមានក៏តែតែបាទមូលហេតុហ្នឹងការចំណាយថវិកាទៅទិញថ្នាំពីប្រទេសចិនហ្នឹងគឺជាការបំផ្លាញថវិកាទៅវិញទីជាការពិតបាទដូច្នេះអ្វីដែលសំខាន់ហ្នឹងខ្ញុំរំពឹងថាវិជ្ជាមន្ត្រីទាំងឡាយអ្នកសាស្ត្រជាវដែលមានចំណេះវិជ្ជាខ្ពស់ផ្នែកវិស័យសុខាភិបាលហ្នឹងគឺការពិចារណាឲ្យម៉ត់ចត់កុំយកសម្ដីនាយករដ្ឋមន្ត្រីដែលគ្មានបទពិសោធន៍ក្នុងវិស័យសុខាភិបាលហ្នឹងមកប្រើវិញវាជាកំហុសមួយធ្ងន់ហើយបណ្ដាលឲ្យគ្រោះថ្នាក់ដល់បងប្អូនយើងទីបំផុតទៅយើងនឹងដូចគេយកទៅធ្វើពិសោធន៍ចឹងបាទចឹងគេមិនយកជំនឿជាតិគេទេបញ្ជូនមកស្រុកខ្មែរទៅចាក់ឲ្យទៅពីប៉ុន្តែគេយកដេរ៉ានឹងមើលថាតើយើងគោលស្នាក់យ៉ាងម៉េចពិចារណាគ្នាច្បាស់ល្មមឥឡូវនេះបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីបញ្ជាឈប់ឲ្យធ្វើរ៉ាភីតេសនេះឃើញថាចំនួនផ្លូវការដែលប្រកាសដោយក្រសួងសុខាភិបាលនៃការឆ្លងរាលដាលជំងឺ Covid-19 មានការថយចុះចំនួនការថយចុះនេះនឹងធ្វើឲ្យមានផលវិបាកទៅវិញទេនៅក្នុងយុទ្ធនាការការពារជំងឺ Covid-19 មួយវិញទៀតចំណុចទី2នេះចង់ជំរាបសួរដែរថាតើនៅពេលដែលប្រជាពលរដ្ឋនៅតាមជនបទនៅតាមសហគមន៍គាត់ក្រីក្រពុំមានលទ្ធភាពទៅរកសេវាព្យាបាលជំងឺទៅរកសេវាពិនិត្យរោគជំងឺ Covid-19 នៅតាមមន្ទីរពេទ្យរដ្ឋឬក៏មន្ទីរពេទ្យឯកជននោះហើយក៏អត់មានអាចមានធ្វើមានគេជួយធ្វើរ៉ាភីតេសឲ្យគាត់នោះតើបញ្ហានេះវានឹងធ្វើឲ្យស្ថានភាពការឆ្លងរីករាលដាលនៃជំងឺ Covid-19 នៅក្នុងសហគមន៍នោះកាន់តែជួបផលវិបាកយ៉ាងម៉េចខ្លះចំពោះស្ថានភាពបែបនេះបាទនេះមិនមែនជាចំណុចវិជ្ជមានទេខ្ញុំយល់ថាជាចំណុចអវិជ្ជមានទៅវិញទេព្រោះយើងមិនបានដឹកប្រកាសថានរណាខ្លះបើមានការឆ្លង Covid-19 នឹងហើយ PCR test ធ្វើនឹងទម្ងន់បានទៅដល់ពេទ្យឯងជួការ3ថ្ងៃទៅមួយអាទិត្យអញ្ចឹងហើយវាមានការលួចការលុបបំបាត់លទ្ធផលនៃជំងឺនឹងដូច្នេះនេះជាចំណុចមួយដែលគួរព្រួយបារម្ភចំណុចទី2ដែលយើងនិយាយពីថាបងប្អូនយើងនៅជនបទអញ្ចឹងតើយើងត្រូវធ្វើម៉េចអញ្ចឹងចំពោះខ្ញុំ rapid test គឺល្អចំពោះអ្នកទៅតាមជនបទព្រោះដូចហើយតែក៏យើងនឹងថាអ្នកដុំកន្លែងនេះវាមានអ្នកកើតជំងឺនឹងដូច្នេះយើងអាចមានឱកាសដើម្បីឲ្យគម្លាតពីគ្នាការពារខ្លួនប្រយ័ត្នអីចឹងទៅដូច្នេះយ៉ាងណាក្តីខ្ញុំជំទាស់អំពីការលុបបំបាត់រ៉ាភីតថេសហ្នឹងពួកវិជ្ជាជំនាញមួយសំខាន់ដែលយើងត្រូវធ្វើជាពិសេសក្នុងកាលៈទេសៈនេះដែលយើងក៏ចង់កាត់បន្ថយនឹងការរាតត្បាតនៃជំងឺ COVID-19 PCR test ល្អមែនថាมันល្អទេក៏តែសំខាន់បំផុតគឺសម្រាប់ចំពោះការធ្វើដំណើរឆ្ងាយឆ្ងាយទេដែរដើម្បីបញ្ជាក់ថាយើងនឹងអត់មានមេរោគសោះហ្មងហើយដូចខ្ញុំជំរាបបងប្អូនអញ្ចឹងគឺថាយើងត្រូវប្រុងប្រយ័ត្នជានិច្ចណាធ្វើបើតើមានការលុបបំបាត់ rapid test ក៏ដោយដូច្នេះកាត់បន្ថយការជួបជុំគ្នាការនៅវត្តអីចឹងក៏យើងកាត់បន្ថយដែររងចាំរហូតដល់ជំងឺនឹងស្ជាសះស្បើយសម្រួលគ្នាហើយការឈប់គម្លាតឆ្ងាយពីគ្នាការលាងសម្អាតដៃការពាក់ម៉ាស់នឹងគឺជាចំណុចវិជ្ជមានទាំងអស់ស្វែងគាត់ទៅវាមិនអាចការពារជំងឺ Covid 100% ក៏ដោយក៏វាអាចកាត់បន្ថយនៃការចម្លងទៅវិញទៅមកបាទបាទសូមអរគុណច្រើនលោកអនុវិជ្ជបណ្ឌិតឆាន់ទូចដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមផ្ដល់បទសម្ភាសន៍និងពន្យល់យ៉ាងក្បោះក្បាយអំពីការឆ្លងនៃជំងឺ Covid-19 និងវិធីការពារនិងផលវិបាកនៃការបញ្ឈប់ធ្វើតេស្តរហ័សរោគជំងឺ Covid-19 នោះបាទសូមអរគុណយ៉ាងជម្រាបលាលោកអនុវិជ្ជបណ្ឌិតតែប៉ុណ្ណេះសិនបាទចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាំបាញ់មិញនេះលោកនាងទើបតែបានស្ដាប់បទសម្ភាសរវាងលោកសេចបណ្ឌិតជាមួយលោកអនុវិជ្ជបណ្ឌិតឆាន់ទូចអំពីអត្ថប្រយោជន៍នៃការធ្វើតេស្តដោយឧបករណ៍ Rapid Test ហើយនឹងផលប៉ះពាល់នៅពេលដែលបញ្ឈប់ការប្រើប្រាស់ឧបករណ៍តេស្តនេះចូលនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតក្នុងការស្វែងរកនិងផ្តល់ព័ត៌មានជូនលោកអ្នកនាងមានអ្នកស្ដាប់អ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចា៎យើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកអ្នកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងកាន់តែជោគជ័យបន្ថែមទៀត
ចាសសូមលោកនាងជួយយើងខ្ញុំដល់ក្រាន់តែចុចចែករំលែកឬ share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិរបស់លោកអ្នកដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសសូមអរគុណ។